បាទបាទតើបងប្អូនតោះជម្រាបសួរបងប្អូនបងប្អូនដល់គ្នាបងប្អូនណាតោះអូសូរីសុំសុំសុំសរែកាមេរ៉ាបន្តិចបងប្អូនសុំសរែតិចអនបាទបងប្អូនច្បាស់អត់បងប្អូនច្បាស់អត់បងប្អូនច្បាស់អត់បងប្អូនណាចុះញាក់ញាក់អញ្ចឹងច្បាស់អត់បងប្អូនតោះបងប្អូនណាហើយជម្រាបសួរហើយអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនអរលោកលោកស្រីនាងកញ្ញាទាំងអស់ជាទីមេត្រីបងណាហើយថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទបងណាហើយថ្ងៃនេះបនអំទុកអអំបុកស្ពែប្រខាឲ្យបងប្អូនហើយអត់បានសម្រាកទេហើយបងប្អូនណានៅផ្ទះនៅតាមគេអាឋាននៅតាមតំបន់ណាក៏ដោយឃើញការឡាយបងប្អូនកុំភ្លេចចូលរួមជួយដាក់ជួយស៊ីអាម្នាក់មួយបងណាហើយរាល់សេវាកម្មផ្សេងៗរាល់សេវាកម្មទូទៅនៃសេវាកម្មតែលក់បំរថយន្តអរលោកលោកស្រីនាងកញ្ញាទាំងអស់អាចទម្លាក់ចលេងទូរស័ព្ទអ្នកមកខ្សែអ្នកខ្សែមកបងណាហើយថ្ងៃនេះអដើម្បីក្រុមការងារផ្ដល់ព័ត៌មានជូនអស់លោកលោកស្រីនាងកញ្ញាទាំងអស់បងប្អូនណាចាំមែនតើហើយ Bsb Auto Car រថយន្តបងប្អូនមានសេវាកម្មទិញលក់បំរថយន្ត25រាជធានីខេត្តក្រុងមិនថាអស់លោកលោកស្រីនាងកញ្ញាស្ថិតតាមតំបន់ច្រកជួរចលោះដល់អូណាទេគឺរំលោះបានទាំងអស់បងប្អូនណារំលោះជាមួយធនាគារឯកជនក្នុងអត្រាការប្រាក់ទាបសមរម្យបងប្អូនណាមានលក់រថយន្តតូចតាមព្រុសសុតតាមដងបងណាសេវាកម្មលក់25រាជធានីខេត្តក្រុងបងប្អូនចាំមែនតើអាឡូអឺជួយចាំតិចឡាយវីដេអូសិនដឹងហើយបងប្អូនណាតោះបងប្អូនចូលរួមជួយឡាយជួយសៀមអ្នកមួយបងពុកម៉ែបងប្អូនហើយហាងខ្ញុំបាទមានអាស័យឋានកញ្ជើងប៉ោះបាយ័នទឹកមានជ័យបងប្អូនណាស្ថិតតាមដាយផ្លូវ38ក្រម4ភូមិត្រៀ2សង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញលក់រយន្តតូចតាប្រុសសុតតាមដងបងណាតាក់តងតូចតាប្រុស idol តូចតាប្រុស0506070808ពណ៌សពណ៌ខ្មៅពណ៌ក្រហមពណ៌យោទឹកពណ៌ទឹកប្រាក់អីកុំភ្លេចមកជួបខ្ញុំបានមកបងឯងណាគឺខ្ញុំបានធ្វើការរៀបចំជាពិសេសជូនអស់លោកលោកស្រីនាងកញ្ញាតាមដងមិនថាទិញជាលឺសុតមិនថារំលោះទេបងណារំលោះចូលរួម 15% 20% 30% បងណារំលោះជាមួយធនាគារឯកជនក្នុងអត្រាការប្រាក់ទាបសមរម្យរំលោះមិនត្រូវការទ្រព្យបញ្ចាំនៅផ្ទះជួលក៏អាចបងលោកបានមិនចំណាយបងធានារ៉ាប់រងពិសេសមែនតើណាហើយអស់លោកស្រីនាងកញ្ញាដែលមានបំណងស្វែងរកយន្តតូចតាប្រុសជាភេទយន្ត Hybrid យន្តស្អាតស្អាតមាននៅក្នុង Stock និងកំពុងតែរៀបចំនោះមកជួបខ្ញុំបានមកវិញគឺខ្ញុំបានមានលក់យន្តតូចតាប្រុសសុទ្ធតាមដងមកណាហើយមានច្រើនជម្រើសច្រើនពណ៌មកណាមានច្រើនជម្រើសច្រើនពណ៌ចង់បានពណ៌អីក៏បានដែរមកណាហើយប្រាប់មកក្រុមការងារនឹងធ្វើការរៀបចំជូនអស់លោកស្រីនាងកញ្ញាតាមដងមកណាហើយកុំភ្លេចចូលរួមជួយលាក់ជួយសៀមអ្នកមួយមកបងប្អូនណាចូលរួមជួយលាក់ជួយសៀមអ្នកមួយម្នាក់មួយដល់ Bsb Auto Car យន្តមកណាហើយអឺថ្ងៃនេះដែរបងបនអំទូកអបុកស្ពះប្រខែផងបងប្អូនហើយមកជឿថាមិនមុតវិញទាំងអស់ហើយកំពុងដើរលេងសប្បាយតាមរមណីយដ្ឋានពុកម៉ែបងប្អូនបងណាហើយខ្ញុំបានគឺអត់បានដើរលេងទៅណាទេបងណាគឺនៅចាំប្រោបងប្អូនណាចាំប្រោចាំសបុកតាមដងបងណាពិសេសមែនតើអឺអឡូឡូថៃនេះកញ្ញាដែលស្រឡាញ់តូយតាប្រុសអីបងប្អូនណាឃើញទេបងប្អូនណាសុទ្ធតែយន្តស្អាតសុទ្ធតែយន្តថ្មីថ្មីតាក់តងតូយតាប្រុសមានពណ៌សពណ៌ក្រហមពណ៌យោទឹកពណ៌ស្លាប់ក្អែកពណ៌ទឹកមាសពណ៌ទឹកប្រាក់អីបងប្អូនណាហើយមានគ្រប់ពណ៌ទាំងអស់ឲ្យតែអឡូឡូស្រីស្រឡាញ់បងប្អូនណាស្រឡាញ់យំប្រើតូយតាប្រុសមកជួបខ្ញុំបានមកហើយខ្ញុំបាននឹងធ្វើការរៀបចំជាពិសេសជូនអឡូឡូស្រីនេះកញ្ញាហើយអឡូឡូស្រីនេះកញ្ញាឆ្ងល់ថាតូចតាប្រុសពណ៌ទឹកប្រាក់06ហ្នឹងអត់មានកាងក្រោយទេតែមិនអត់មានកាងក្រោយទេដោយសារបើកទៅវាថយប៉ះក្អីវាក្លាត់ឆ្នាំដោះយកទៅបាញ់ឆ្នាំបងប្អូនណាបើបាញ់អត់ទាន់ហើយទេស្អែកបាញ់ហើយហើយហើយសម្រាប់ពណ៌ទឹកប្រាក់ហ្នឹង06បងប្អូនណា06ពាក់កណ្ដាលហ្វូលបងប្អូន06ពាក់កណ្ដាលហ្វូលរថយន្តស្អាតថ្មីលំដាប់មេរថយន្តតាមដងបងប្អូនណាពណ៌ទឹកប្រាក់ឲ្យតម្លៃគឺល្អមែនតើបងប្អូនណាចង់ទិញជាលុយសុទ្ធចង់រំលោះបងប្អូនណាចូលរួម10រំលោះចូលរួម 15% 20% 30% បងប្អូនណារំលោះជាមួយធនាគារឯកជនក្នុងអត្រាការប្រាក់ទាបសមរម្យរំលោះតម្លៃពិសេសរំលោះតម្លៃដ៏ល្អក្នុងមានការព្រីជូនច្រើនណាលើការគ្រឿងតបតាយព្រីជូនការធានាអូព្រីជូនវាព្រីជូនច្រើនមែនតើបងប្អូនណាទាំងលុយសុទ្ធទាំងរំលោះមិនថាឲ្យលោកលោកស្រីនាងកញ្ញាទិញយកទៅប្រើប្រាស់ផ្ទាល់ខ្លួនទិញយកទៅដាក់ជួលបន្តឬទិញដាក់តាមបណ្ដាក្រុមហ៊ុនអីអីទេបងប្អូនណាអីគឺមកជួយខ្ញុំតែខ្ញុំបាត់ម្នាក់មួយម្នាក់មួយគឺខ្ញុំបាត់នឹងលក់ជូនតម្លៃល្អល្អតម្លៃទន់ទន់បងណាពិសេសមែនតើសុទ្ធតែរយន្តស្អាតធានាមិនស្ងោបដោពណ៌ធានាមិនធ្វើច្រេះធានាមិនប៉ះពុកទេបងណាអឡូឡូត្រីនេះកញ្ញាទាំងអស់ដែលចង់ដឹងពីព័ត៌មាននៃសេវាកម្មទៅលក់បំរថយន្តបងណាអាចខលមកខ្ញុំបាត់មកព្រោះខ្ញុំបាត់នឹងធ្វើការក្រុមការងារនឹងធ្វើការខលទៅជូន
តាក់តងជូនទៅអស់លោកលោកស្រីនាងកានេះនាងកញ្ញាដើម្បីផ្ដល់ព័ត៌មានពិសេសតាក់តងសេវាកម្មទីលក់បងរថយន្តមកណាប្រសិនតើហើយសម្រាប់ពណ៌ក្រហមពណ៌សមណាស06 005យោទឹក06ទឹកប06មកណាសតារយន្តស្អាតរយន្តថ្មីហើយសម្រាប់អាខាងក្រោយនេះបងប្អូនណា05ពាក់កណ្ដាលហ្វូលពណ៌ស05ពាក់កណ្ដាលហ្វូលហើយសម្រាប់ពណ៌ទឹកមាសវិញបងប្អូនណាពណ៌ទឹកមាសនេះគឺ05លំដាប់មេរយន្តតាមដងណាគូថ្មីមែនតើបងណាលិតបានបងណាថ្មីលុយបដោចេះយើបងណាថ្មីហែកមេឃបងណាហើយចង់បានចង្កៀងគុជដាក់ជូនអាគុជឲ្យចង់បានឡេសឺដាក់ជូនឡេសឺចង់បានចង្កៀងធម្មតាដាក់ធម្មតារៀបតាមតម្រូវការដាក់តាមតម្រូវការជូនអស់លោកលោកស្រីនាងកញ្ញាឲ្យតែស្រឡាញ់រយន្តតូចតាព្រោះមកជួបខ្ញុំបានមកគឺមាននៅក្នុងស្តុកនិងកំពុងត្រៀមចង់បងណាពិសេសមែនតើសម្រាប់ពណ៌ទឹកមាស05ហើយសម្រាប់ពណ៌សខាងនេះវិញបងប្អូនណាពណ៌សខាងនេះ005ដែរពាក់កណ្ដាលហ្វូលក្នុងលឿងលេជាមួយពុកស្បែកកង់ថ្មីស្អាតលឹងតាមដងធានាមិនធ្វើច្រេះធានាមិនប៉ះពុកធានាមិនស្ងោបដោពណ៌ទេពិសេសមែនតើបងប្អូនណាពិសេសមែនតើបងប្អូនណាហើយពណ៌ទឹកមាសលំដាប់មេរយន្តតាមដងហើយពណ៌ក្រហមឈាមជ្រូកបងប្អូនណាក្រហមឈាមជ្រូកខាងនេះវិញបងប្អូនណាក្រហមឈាមជ្រូកខាងនេះវិញ05មួយណា05ពាក់កណ្ដាលហ្វូលដែរអូហូយនិយាយថ្មីថ្មីអស់តោះលិតមែនបងប្អូនណាលិតមែនដូចបដោចេះយងបងប្អូនណាថ្មីមែនតើបងប្អូនណាអ៊ូហូមកទឹកឆ្នាំដល់រលឹបរលងបងប្អូនណារលឹបរលងធានាថាថ្មីបងប្អូនណាគឺថ្មីថ្មីរយន្តអេមែនតើបងប្អូនណាលក់រយន្តតូចតាមព្រុសសុតតាមដងស្លឹកពុនសុតបងប្អូនណាលក់ស្លឹកពុនសុតតាមដងរយន្តទើបនាំចូលថ្មីថ្មីក្តៅក្តៅហុយហុយមាននៅក្នុងស្តុកនិងកំពុងតរៀបចំពិសេសមែនតើបងប្អូនណាពិសេសមែនតើហើយចូលរួមជុលាក់ជូសៀអាមាក់មួយមកបងប្អូនណាមិនទិញក៏អាចសួរព័ត៌មានបានមិនទិញក៏អាចមើលរយន្តលេងកំសាន្តបានដែរបងប្អូនណាបើមើលតាក់តងពីតម្លៃបើមើលតាក់តងពីរយន្តស្អាតអត់ថ្មីអត់បានប្រឹងអួតម្លេះមិនអូថ្មីអាថ្មីថ្មីអាដល់ពេលមកដល់ឡានលួយបងប្អូនណាអត់ទេបងណា sorry បងប្អូនណាគឺប្រភេទរយន្តថ្មីទាំងអស់លំដាប់មេរយន្តតាមដងធានាមិនធ្វើច្រេះធានាមិនខោបដោពណ៌ធានាមិនប៉ះពុកពិសេសមែនតើបងណាពិសេសមែនតើហើយចូលរួមជុលាក់ជូសៀមអ្នកមួយមកបងណាចូលរួមជុលាក់ជូសៀមអ្នកមួយម្នាក់មួយដល់ Bsb Auto លូតយន្តបងណារាល់សេវាកម្មផ្សេងៗរាល់សេវាកម្មរាល់ល្អហើយខាងខ្ញុំបាទបើទិញពីខ្ញុំបានទៅគឺមានការធានាត្រឹមត្រូវរយៈពេល30ថ្ងៃបងប្អូនណាមិនមែនធានាតាមម៉ាស៊ីនផ្អប់លេខមិនមែនធានាតាមប្រព័ន្ធបូមទឹកសយោ2យោ3អាគុយ ABS ទេគឺធានាទូទៅបងប្អូនណាបងរួមតាមម៉ាស៊ីនត្រជាក់មួយមុខទៀតបងប្អូនណាធានាតាមវិញម៉ាស៊ីនត្រជាក់ឡើងហើយធានាទូទៅតាក់ទៅនឹងការចាញ់ឆែក Bsb Auto រយន្តមានយានដ្ឋានជួសជុលរយន្តផ្ទាល់ខ្លួនសម្រាប់ធ្វើការជួសជុលជូនពុកម៉ែបងប្អូនរាល់សេវាកម្មធានាបងប្អូនណាគឺមកភ្លាមធ្វើជូនភ្លាមមកមុនធ្វើជូនមុនមកក្រោយធ្វើជូនក្រោយរងចាំតែពី10ទៅ15នាទី20នាទី30នាទីអាស្រ័យលើទំហំខូចខាតបងណាជាការស្ដាច់ពិសេសមែនទែនហើយកុំភ្លេចចូលរួមជុលាក់ជូសៀមអ្នកមួយមកបងប្អូនណាចូលរួមជុលាក់ជូសៀមអ្នកមួយម្នាក់មួយដល់ Bsb Auto លូតយន្តចង់បានរថយន្តស្អាតអត់ចង់បានរថយន្តថ្មីថ្មីរៀបចំតាមស្តង់ដាររថយន្តឬដាក់គ្រឿងម៉ាសេតមានការធានាត្រឹមត្រូវចង់ទិញជាលុយសុទ្ធចង់រំលោះកុំភ្លេចមកជួបខ្ញុំបាទមកហើយហាងខ្ញុំបាទលក់រថយន្តតូចតាព្រុសសុទ្ធតែម្ដងតាក់តងស្លាក់ពុនមកណាលក់ស្លាក់ពុនសុទ្ធតែម្ដងមាននៅក្នុងស្តុកមានច្រើនជម្រើសច្រើនពណ៌មកណាពិសេសមែនតើហើយសម្រាប់ខាងក្រោយនេះវិញបងប្អូនណាខាងក្រោយនេះវិញខាងក្រោយនេះបងប្អូនណាពណ៌សនេះ07បងណាហូលេជាមួយនឹងកញ្ចក់រ៉ៃបាន់ឡកងឹតឆឹងបងប្អូនណាបាត់ពីស្រុកគេមកខ្ចីមែនតើបងណាលិតមែនបងណាលិតមែនថ្មីមែនតើហើយតម្លៃល្អចង់រំលោះបានអូយ sorry បងប្អូនឆ្លក់ទឹកមាត់sorry បងប្អូនណាហើយ07បងប្អូនណា07ពណ៌សក្នុងពាក់កណ្ដាល full អត់មែនបងណាគឺស្អាតមែនតើបងណាទៅរៀបចំហើយថ្មីថ្មីក្តៅក្តៅហើយហើយមាននៅក្នុងស្តុកស្រាប់បងណា07ពណ៌សបងណា07ពណ៌សហើយខាងអាពណ៌សក្នុងលឿងបងណាគឺស្អាតមែនតើយកនេះបងម៉ែមកណាគឺស្អាតមែនតើស្អាតអស់ទាស់ស្អាតខ្ចីញាញ់បងណាខ្ចីញាញ់តាមឡងលឹកមែនបងណាលឹកមែនអូយដាក់ជាមួយចង្កៀងគុជស្អាតជាមួយចង្កៀងឡេសឺស្អាតជាមួយចង្កៀងខំដាក៏ស្អាតស្អាតមែនតើគឺទឹកឆ្នាំនេះ 90% ស៊ីនតាមឡងគឺថ្មីមែនតើបងណាឃើញទេអរលោកស្រីរៀងកញ្ញាមើលហើយទៅបងណាមើលនៅក្នុងរូបភាពថ្មីប៉ុណ្ណឹងហើយមើលនៅក្បែរនេះដឹងចាំងប្រហែលទេទឹកឆ្នាំអែមណាបងណាគឺអែមមែនតើចំពោះរយន្ត07បងណា07ពាក់កណ្ដាលពូលក្នុងលឿងលេងជាមួយអត់លេងទេចង្កៀងនៅលេសស្រីនបងណាហើយកង់ស្អាតថ្មីខ្ចៅខ្ចងថ្មីធានាមិនធ្វើច្រេះធានាមិនស្ងោបដោពណ៌ធានាមិនប៉ះពុកបងណាប៉ះពុកបងប្អូនដែលឃើញរយន្តប៉ះពុកអត់បងណាគឺរយន្តពុកបងណាគឺភុយតែម្ដងបេះជាលក់តាក់ត្រៃបានបងណាពិសេសមែនតើហើយកុំភ្លេចចូលរួមជុលាក់ជុសៀមអ្នកមួយមកបងណាហើយខាងនេះវិញបងប្អូនខាងនេះវិញពណ៌ក្រហមបងណាក្រហម
ក្រហមទេសទុំបងណាក្រហមខំខ្ចីឆាតឆាចំណងណាហើយមិត្តនារីទាំងឡាយភាពបរិសុទ្ធភាពនារីតែស្រឡាញ់ពណ៌ក្រហមបងណាក្រហមខ្ចីមែនតើ07ហ្វូលបងណា07ហ្វូលគូខ្ចីលំដាប់មេរយនតាមដងទឹកថ្នាំខ្ចីញ៉ាញ់រលឹបរលោងបងណាញិចមុនបានបងទឹកថ្នាំវាអេមែនតើចាំងតាមដងបងណាសម្រាប់ពណ៌ក្រហម07បងណាពណ៌ក្រហម07អីសូរីបងណាហើយហូបទឹកមិញខ្មោចស្អាកកអញ្ចឹងយើងនិយាយបណ្ដាយើងហូបបណ្ដាទៅចេះជាងយើងហូបវិយាបើហូបវិយាខូចសុខភាពតែបើហូបទឹកផ្ដល់សុខភាពល្អវិញបងណាប្រសើរមែនតើហើយកុំភ្លេចចូលរួមជួយដាក់ជួយសៀមអ្នកមួយបងណាហើយថ្ងៃនេះថ្ងៃបន់ផងបើក Facebook មើលជួយសៀមមួយទៅបងណាជួយដាក់ជួយសៀមមួយទៅបើក Facebook មើលឃើញជួយដាក់ជួយសៀមអ្នកមួយផងហើយអរគុណទុកជាមុនសម្រាប់ការដាក់ការសៀមបងណាប្រសើរមែនតើចង់បានរយនស្អាតស្អាតចង់បានរយនថ្មីមកមើលនៅក្នុងមកមើលនៅដល់ទីតាំងផ្ទាល់ក៏បានឬក៏ខខមកសួរព័ត៌មានបានដែរបងណាគឺបើកសេវាកម្មពិសេសមិនទិញក៏អាចសួរបានដែរបងណាមិនទិញក៏អាចសួរបានដែរហើយជួយជាមួយខ្ញុំបាទផ្ទាល់តែម្ដងពិសេសមែនតើបងណាពណ៌ក្រហម07ហ្វូលក្នុងលឿងពូកស្បែកតែជាកូនស្បែកហើយស្អាតបងណាកងថ្មីស្អាតខ្ចីញ៉ាញ់ហើយទៅនេះមានការធានាត្រឹមត្រូវរយៈពេល30ថ្ងៃដូចគ្នាលើម៉ាស៊ីនប្រអប់លេខឬប្រព័ន្ធគ្រឿងក្រោមប្រព័ន្ធភ្លើងទូទៅតាក់ទិននឹងការចិញ្ចែកទាំងអស់គ្នាបូករួមទាំងម៉ាស៊ីនត្រជាក់មួយមុខទៀតបងណាពិសេសមែនតើហើយអែមណាស់បងណាអែមមែនតើហើយខាងនេះវិញបងណាខាងកាត់បាក្រហមហ្នឹងបងប្អូនខាងកាត់បាក្រហម05បងណា05ពណ៌ផ្សាយបរិយបងប្អូនពណ៌ផ្សាយបរិយស្អាតមែនតើបងណារថយន្តនេះស្អាតមែនតើក្នុងលឿងខ្ចៅខ្ចងថ្មីទឹកថ្នាំ 90% ស៊ីនបងណាទឹកថ្នាំ 90% ស៊ីនតាមដងបងណាគឺគេបងណាក្នុងលឿងបងណាក្នុងលឿងបបផេះក្នុងលឿងស្អាតមែនតើបងណាគឺ A មែនតើ05ពាក់កណ្ដាលហ្វូលបងណាជាគៀងលេសស៊ីនស្អាតគេញញតាមដងហើយខ្ញុំបង្ហាញពីក្រោយហើយតាមទៀតខ្ញុំបង្ហាញពីមុខមកវិញបងណាផ្សាយមែនតើសូត្រតែរថយន្តស្អាតស្អាតទាំងអស់មានក្នុងស្តុកមានច្រើនជម្រើសច្រើនម៉ូដែលបងណាវីបើចូលយកច្រើនម៉ូដែលហើយដឹងអីគេទេម៉ូដែលហ្នឹងនេះជាថាទៅតោះតាប់លុ05បងប្អូនណាចង់ទិញជាលុយសុតបានរំលោះក្បាលដែរបងប្អូនរំលោះឯកសារងាយមែនតើបងប្អូនណារំលោះមិនត្រូវការទ្រព្យបញ្ចាំនៅផ្ទះជួលក៏អាចបងរំលោះបានមិនចំណាយបងធានារ៉ាប់រងមិនចំណាយបងចុះសេវាបន្ទុករថយន្តប៉ិតជាពិសេសបងណាពិសេសមែនតើរំលោះអាចចូលរួមមុន 15% 20% 30% នៃតម្លៃរថយន្តរំលោះជាមួយធានាគារឯកជនសេវារំលោះ25រាជធានីខេត្តក្រុងមិនថាអលលត្រីនាងកញ្ញាស្ថិតនៅតាមតំបន់ច្រកជួរចលោះទាំងអស់ណាទេគឺរំលោះបានទាំងអស់បងណារំលោះបានទាំងអស់បងណាគឺថ្មីថ្មីតាមដងហើយថ្មីកប់កប់ស្រីតាមដងមាននៅក្នុងស្តុកនិងកំពុងត្រៀមចំបងណាហើយកុំភ្លេចចូលរួមចល័តជូសៀមអ្នកមួយមកបងណាបាក់ Facebook ហើយជួយ like ជួយ share អ្នកមួយមកដល់បងអូនមកអរគុណទុកជាមុនសម្រាប់ការ like ការ share បងប្អូនណាពិសេសមែនតើហើយហាងខ្ញុំបាទមានសេចក្ដីថានឹងជើងប៉ុបអយ័នស្ទឹងមិញជ័យផា3រម៉ាត់ស្ថិតតាមដោយផ្លូវ38ក្រម4ភូមិត្រពីសង្កាត់ស្ទឹងមិញជ័យទី1ខណ្ឌមិញជ័យរាជធានីភ្នំពេញអរលោកលោកស្រីអ្នកកញ្ញាពិសេសមែនតើបងប្អូនណាហើយដោយសារឥឡូវនេះអត់បាន like រាល់ថ្ងៃទេបងប្អូនណាដោយសារមានបញ្ហាសុខភាពបន្តិចតួចបងប្អូនណាស្អាតស្អាតកមកទេឥឡូវនេះនេះហើយខ្វះហើយដូចដូចចង់ចាញ់ឆេកបងប្អូនហើយជួបគ្នាមួយទៀតបងប្អូនណាជាមួយនេះរថយន្តមួយនេះដែរខាងក្រោយនេះបងប្អូនណាខាងក្រោយគេនេះពណ៌សដែរបងប្អូន06បងប្អូន06ពាក់កណ្ដាលហ្វូលបងប្អូនណាក្នុងវាពណ៌ប្រផេះក្នុងវាពណ៌ខុសគេបងប្អូនណាគឺក្នុងស្អាតក្នុងថ្មីដែរបងប្អូនពណ៌សដូចគ្នា06បងប្អូនណាមើលមើលខាងក្នុងនេះទៅមើលបើកឲ្យអស់លោកលោកស្រីកញ្ញាមើលនេះមើលចូលផាច់ផាច់អញបើកផ្លាស់មកទៅអត់ចេះបើកផ្លាស់ទេបងប្អូនអើយ sorry មកណា06បងណា06 06 060ទៅរៀបចំហើយថ្មីថ្មីក្តៅក្តៅទេបងណាទៅរៀបចំហើយថ្មីក្តៅក្តៅហុយហុយទេមាននៅក្នុងស្តុកនិងកង្វើរៀបចំណារថយន្តស្អាតទាំងអស់បងណារថយន្តស្អាតទាំងអស់ឃើញទេអេមែនតើបងណាអេមែនតើ06ពណ៌សបងណាពណ៌សពាក់កណ្ដាល fullពូលអាប្រកណាពូលដែររៀបចំហើយថ្មីក្តៅក្តៅហើយហើយមាននៅក្នុងស្តុកស្រាប់បងណាហើយតម្លៃគឺល្អមែនតើទាំងលុយសុទ្ធទាំងរំលោះមានការហ្វ្រីជូនដូចគ្នាមានការធានាត្រឹមត្រូវដូចគ្នាទាំងលុយសុទ្ធទាំងរំលោះមានការហ្វ្រីជូនមានការធានាត្រឹមត្រូវរយៈពេល30ថ្ងៃលើម៉ាស៊ីនប្រអប់លេខអូធានាជូនមកអេបងណាតាក់ទៅនឹងការចែងឆែកបងប្អូនណាគឺអត់ខ្វល់អត់សួរថាធានាអីខ្លះធានាអគុយធានាអីកុំនិយាយបងណាគឺធានាទូទៅតាក់ទៅនឹងការចែងឆែកចំពោះអលលោកស្រីនាងកញ្ញាដែលមកទិញពីខ្ញុំបាទទៅណាពីសែនមែនតើហើយដោយសារទីតាំងចង្អៀតពេកហើយក៏សុំសូរីផងដែរបងណាអញ្ចាអូដោះស្តុបមិនចាប់ចូលផងណាដោះស្តុបមិនចាប់ចូលទេបងណាវាដោះស្តុបដូរឲ្យគេបងប្អូន
ដោះតបដោគេហ្នឹងតាមបានចាប់ចូលវិញហើយ sorry ផងដែរហើយដាក់គ្រឿងមកស្អាតមកសិតឲ្យតាមដងហ្នឹងណាដោយសាររយន្តទៅរៀបចំហើយថ្មីវាមានការសកេតសកាតិចប៉ុន្តែមិនធ្វើទេបងប្អូនរៀបចំដាក់គ្រឿងតបតបតែដាក់គ្រឿងមកសិតឲ្យតាមស្តង់ដាររយន្តគឺ A មែនតើទឹកឆ្នាំវា 90% ស៊ីនតាមដងហ្នឹងណាគឺចាំងតាមដងហ្នឹងណាគឺចាំងមែនតើបងណាងាកមកខាងនេះវិញបងប្អូនណាងាកមកខាងនេះវិញអឺមានខាងនេះវិញបងប្អូនណាខាងនេះក្បែរអា06ហ្នឹងមាន05មួយទៀតបងប្អូនអូយគឺកោឡើងមកអត់អើយអឺងាកមកខាងនេះវិញបងប្អូនណា05 full ដែរបងប្អូន05 full ពណ៌សក្នុងលឿងបងណាគឺរថយន្តស្អាតតាមដងទៅរៀបចំហើយថ្មីថ្មីក្តៅក្តៅដែរបងប្អូនណារៀបចំហើយច្រើនគ្រឿងណាបងណាមកចូលថ្មីច្រើនមែនតើហើយអាយរដ្ឋសវកម្មល្អល្អរដ្ឋសវកម្មផ្សេងៗអឡូលោកស្រីនាងកញ្ញាទាំងអស់អាចខលសួរព័ត៌មានបានឬក៏អាចមើលដល់ទីតាំងតរក៏បានដែរបងប្អូនណាមកមើលលេងមកតើរថយន្តស្អាតអត់ថ្មីអត់បានប្រាំងអួតម្លេះបងប្អូនណាបានប្រាំងអួតម្លេះហើយអួតបាទកុំប្រាំងអួតពេកគឺរថយន្តស្អាតបានហ៊ានអួតបើអត់ស្អាតអត់ហ៊ានអួតទេបងប្អូនណាពិសេសមែនទែនហើយចូលរួមជួយដាក់ជួយសៀមអ្នកមួយមកបងប្អូនណាចូលរួមជួយដាក់ជួយសៀមអ្នកមួយដល់ខ្ញុំបាទហើយខ្ញុំបាទខ្ញុំអរគុណទុកជាមុនហើយហាងខ្ញុំបាទមានសេចក្ដីថានឹងជើងប៉ុស្តិ៍បាយ័នស្ទឹងមានជ័យផា3រមាតស្ថិតតាមដោយផ្លូវ38បងប្អូនក្រុម4ភូមិទ្រាបពីរសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីព្រំពេញលោករយន្តតូយតាព្រុសសុតតាមដងតាក់តងតូយតាព្រុសបងប្អូនណាមានគ្រប់ពណ៌បងណាមានគ្រប់ពណ៌មានគ្រប់មានជំរើសច្រើនបងណាមាន05 06 07 08បងណាអូ sorry 08លោកអស់ហើយសល់07ទេបងប្អូនណាមាន05 06 07សល់3សេរីបងណា05 06 07អូសល់3បងណាសល់3ឆ្នាំពិសេសមែនតើចង់តែងជិះលុយសុខក្បាលរំលោះក្បាលណែបងប្អូនណាហើយកុំភ្លេចចូលរួមចុលាច់ចុសៀមអ្នកមួយបងប្អូនហើយ05បងណាលើ05បងប្អូនណា05ស្អាតដែរប៉ោសោបើអស់លើលើស្រីឆ្លាញ់រយន្តតូចតាព្រោះប៉ោសោមកជួបខ្ញុំបានមកគឺសោមានច្រើនជម្រើសច្រើនគ្រឿងមែនតើបងណាចំពោះប៉ោសោគឺមានច្រើនច្រើនមែនតើបងណាមានច្រើនមែនតើពណ៌ទឹកមាសពណ៌ទឹកប្រាក់ពណ៌សយោទឹកបងណាពណ៌ទឹកមាសពណ៌ទឹកប្រាក់ពណ៌សយោទឹកហើយចំពោះពណ៌ស្លាប់អាច2 3ថ្ងៃទៀតបានហើយបងប្អូនណាពិសេសមែនតើហើយកុំភ្លេចចូលរួមចុលាច់ចុសៀមអ្នកមួយបងប្អូនណាចូលរួមចុលាច់ចុសៀមអ្នកមួយអុយអុយ sorry បងប្អូនបុកលក្ខជាចង់ចង់បាច់កេះអុយហើយថយថយអត់មើលតោះបងប្អូនហើយហាងខ្ញុំបានមានសេចក្ដីថានឹងជើងប៉ោះបាយ័នស្ទឹងមានជ័យបងប្អូនថនតាមដល់ផ្លូវ38ក្រុម4ភូមិទី2សង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញបងណាលោកយន្តល្អលោកយន្តថ្មីថ្មីកប់កប់សេរីតាមដងតានីមិនស្ងោបដោពណ៌តានីមិនធ្វើច្រេះតានីមិនប៉ះពុកបងប្អូនណាពិសេសមែនតើហើយមានការធានាត្រឹមត្រូវរយៈពេល30ថ្ងៃលើម៉ាស៊ីនប្រអប់លេខប្រព័ន្ធគ្រឿងក្រោមប្រព័ន្ធភ្លើងទូទៅតាក់ទិននឹងការចែកឆែកគឺខាងបងប្អូនធានាជូនពិតបងប្អូនណារយៈពេល30ខែពិសេសមែនតើហើយក៏ផ្លេចចូលរួមចុលាច់ចុសៀមអ្នកមួយបងប្អូនណាហើយជប់រៀនក៏យូរហើយដែរប៉ុន្តែមុននឹងបែកគ្នាខ្ញុំបាទក៏សូមធ្វើការមេត្តាខន្តីអភ័យទោសរាល់កំហុសពាក្យបិទខុសឆ្គងទាំងឡាយបងប្អូនណាតែមកគួរក៏បីទៅលើអលលោស្រីនាងកញ្ញាដោយប្រការណាមួយព្រោះខ្ញុំបាទនិយាយបានព្រៀងទុកទេបងប្អូនណាគឺនឹកឃើញមិនថាអញ្ចឹងបងប្អូននឹកឃើញមិនថាអញ្ចឹងហើយខ្ញុំបាទក៏សូមជូនពរក្នុងឱកាសបុណ្យអំទូកអមបុកសម្ពះប្រខែនេះបងណាសូមជូនពរដល់អលលោស្រីនាងកញ្ញាប្រមត់ទីបីទាំងអស់ឲ្យជួបបាននៅសក្តិសុខសក្តិចម្រើនបងណាហើយសុខទាំងកាយសុខទាំងចិត្តបងប្អូនសុខទាំងទៅសុខទាំងមកនឹងរកស៊ីទទួលទានមានបានគ្រប់គ្រប់ព្រៀងបងណាហើយធ្វើចរាចរណ៍កំភ្លេចចូលរួមប្រជាប្រជាទាំងអស់គ្នាពាក់មួកសុវត្ថិភាពបងទាំងអស់គ្នាបងណាដើម្បីការពារសុវត្ថិភាពពាក់មួកពាក់ម៉ាស់ឲ្យស្អាតបាទដើម្បីណាពិសេសមែនតើហើយខ្ញុំបាទសូមជូនពរបងណាហើយបាទចង់បានរយន្តស្អាតចង់បានរយន្តថ្មីតាក់តងរយន្តតូចតាប់នោះជាភេទរយន្ត Hybrid បងណាមានតាំងពី05រហូតដល់ទៅ07ចង់តែងជិះលុយសុតបានរំលោះក៏មាននោះកុំភ្លេចមកជួបខ្ញុំបាទមកហើយខ្ញុំបាទនឹងធ្វើការរៀបចំជូនជាពិសេសជូនអស់លោកលោកស្រីនាងកញ្ញាតាមដងហើយតម្លៃគឺល្អមែនតើបងណាចង់តែងជិះលុយសុតតង់ចង់រំលោះឯកសារងាយៗរំលោះអាចចូលរួម 15% 20% 30% នៃតម្លៃរយន្តរំលោះជាមួយធនាគារឯកជនក្នុងអត្រាការប្រាក់ទាបសមរម្យមិនថាអស់លោកលោកស្រីនាងកញ្ញាថតតាមតំបន់ជ្រលជួចលោះក្នុងអូនណាគេគឺរំលោះបានទាំងអស់បងណាពិសេសមែនតើហើយខ្ញុំបាទសូមអរគុណច្រើនសូមជម្រាបលាបាយបាយ